វត្តជាឃ្លាំងអក្សរសាស្ត្រជាតិនៅគ្រប់បរិបទវត្តជាត្រីមុខអប់រំអ្នកស្រុកបណ្ដោះគំនិតក្បួនខ្នាតគម្ពីរសាស្ត្រាស្លឹករឹតអប់រំផ្លូវចិត្តគំនិតវិជ្ជមានវត្តអារាមជាឃ្លាំងផ្ទុកអក្សរសាស្ត្រអប់រំយ៉ាងច្បាស់ឲ្យមានធនធានវយ្យាករណ៍បាលីសំស្ក្រឹតជាស្ពានខេមរារាប់លានមានចំណេះដឹងសិស្សឆ្លាតពូកែរៀនតែងនិពន្ធព្យាយាមអត់ធន់ស្វែងរកទីពឹងព្រះសង្ឃបណ្ឌិតតែងកិត្តសញ្ចឹងបេះដូងធ្ងន់ម្លឹងកិត្តគូរឿងជាតិសម័យសង្គ្រាមឈាមដាបធរណីក្បួនខ្នាតគម្ពីរត្រូវជន់ចោលម្សៀតបំផ្លាញគ្មានសល់បង្កវិវាទអក្សរសាស្ត្រជាតិរកកលអន្តរាយតែសំណាងល្អយើងមានវត្តនៅត្រៃរតជាផ្លូវមង្គលដោះស្រាយបង្រៀនបរិស័ទអក្សរសាស្ត្របរិយាយអប់រំចិត្តកាយស្នេហាវប្បធម៌ដូច្នេះចូលយើងកំភ្លេចវត្តវាមានក្បួនសាស្ត្រាភាសាច្បាស់ល្អត្រូវដឹងគុណវត្តបណ្ដោះគុណធម៌ត្រូវចេះត្រេកអរមរតកជាតិខ្មែរវត្តនឹងការអប់រំនៅក្នុងសម័យប្រទេសមានទុក្ខបញ្ហាស្មាញស្មុកជួបគ្រោះអន្តរាយគ្មានកន្លែងមូលដ្ឋានអប់រំចិត្តកាយពលរដ្ឋចិត្តឆ្ងាយយកវត្តសិក្សាមានជាតិសាសនានិងព្រះមហាក្សត្រខេមរាប្រតិបត្តិតាំងចិត្តបដញ្ញាសាមគ្គីលើកស្ទួយរួបរួមស្នេហាអភិរិយរដ្ឋាវត្តល្អខ្លាំងណាស់វត្តជាកន្លែងអប់រំជាតិខ្មែរសាមគ្គីហូហែកំប្រែវប្បលាទំនៀមទម្លាប់បព្វធរច្រើនណាស់នៅគ្រប់ភូមិសាស្ត្រវត្តជួយសង្គ្រោះបើអ្នកមានទុកកំភ្លេចវត្តណាស្ដាប់លោកទេសនារងាប់ចំនួនដោះស្រាយវិបត្តិមានចិត្តខ្ពង់ខ្ពស់ចូលរួមលើកកម្ពស់អវត្តសម្ពុទ្ធវត្តនិងសង្គមកិច្ចការងារគ្រប់វត្តអារាមតែងប្រល់កិច្ចការជួយជាតិសាសនាអប់រំផ្លូវចិត្តផ្ដល់នូវមនុស្សធម៌អភិវឌ្ឍគំនិតដើម្បីជីវិតរស់មានក្តីសុខមានអរិយធម៌សីលធម៌ប្រពៃសាមគ្គីពុទ្ធដៃស្មោះត្រង់នាំសុខជាងឈើជាងដៃកូនខ្មែរចាំទុកមរតកម៉ែពុកអប់រំសីលធម៌ព្រះពុទ្ធបង្រៀនឲ្យចេះជួយគ្នាបញ្ហានានាដោះស្រាយឲ្យល្អទោះក្រឬមានប្រោភាពយុត្តិធម៌សាងភាពស្មោះសរនាំមកសន្តិភាពតួនាទីវត្តអារាមបែបអត្ថាធិប្បាយវត្តអារាមជាកន្លែងផ្នែកកសិកម្មវត្តអារាមជាកន្លែងបណ្ដោះបណ្ដាជាងគ្រប់ប្រភេទវត្តអារាមជាកន្លែងបណ្ដោះនិងអប់រំគុណធម៌សីលធម៌វត្តអារាមបណ្ដោះបណ្ដាការងារវិជ្ជាជីវៈទូទៅវត្តអារាមជាកន្លែងផ្ទុកអក្សរសាស្ត្រវត្តអារាមជាកន្លែងអប់រំបណ្ដោះបណ្ដាចំណេះដឹងទូទៅវត្តអារាមជាកន្លែងសុខាភិបាលវត្តអារាមជាកន្លែងសង្គមកិច្ចការងារវត្តអារាមជាកន្លែងបណ្ដោះបណ្ដាផ្នែកឧស្សាហកម្មវត្តអារាមជាកន្លែងបណ្ដោះបណ្ដាផ្នែកពាណិជ្ជកម្មវត្តអារាមជាកន្លែងរក្សាវិចិត្រសិល្បៈនិងតូរ្យតន្ត្រីវត្តអារាមជាកន្លែងសម្រាប់ការពារប្រទេសវត្តអារាមជាកន្លែងឃោសនាការវត្តអារាមជាកន្លែងផ្ដល់នូវសច្ចធម៌និងគុណធម៌វត្តអារាមជាកន្លែងទំនាក់ទំនងថ្នាក់ជាតិនិងអន្តរជាតិវត្តអារាមជាកន្លែងអប់រំកាយវិការនិងចិត្តបទពិចារណាកំព្រោះតែអំណាចនាំខាតប្រយោជន៍ជាតិ
កំព្រោះតែបពុនិយមលក់ឧត្តមគតិខ្លួនឯងកំធ្វើទ្រង់មាសឬដុល្លារឃុំខ្លួនឯងឲ្យសោះកំចង់ឈ្នះចាញ់ជាមួយបុគ្គលល្ងងខ្លៅកំពងវែងលបែងស្រីស្រានិងលបែងភ្នោផ្សេងផ្សេងឲ្យសោះព្រោះប្រទេសជាតិកំពុងតែត្រូវការអ្នកសូមផ្ដល់តម្លៃនិងក្តីស្រឡាញ់ជូនប្រជាពលរដ្ឋព្យាយាមរៀនប្រើវិចារណញ្ញាណដើម្បីឆ្វេងយល់ពីបរិបទតតភាពសង្គមកំចង់ឡើងឋានៈខ្ពស់ពេកប្រយ័ត្នចុះវិញមិនរួចនេះគឺជាអត្ថបទដែលសរសេរដោយបងប្រុសមេងម៉ៅមេតា